សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅមានការបង្កាយក្របបែងកំណត់ម៉ោងនៅកាស៊ីណូក្រុងប៉ោយប៉ែននៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2019នេះមានការភ្ញាក់ផ្អើលប្រទះឃើញក្របបែងកំណត់នាទីមួយក្របដែលបង្កាយចោលក្នុងកាស៊ីណូ Golden ស្ថិតនៅក្នុងភូមិប៉ោយប៉ែនសង្កាត់ប៉ោយប៉ែនក្រុងប៉ោយប៉ែនខេត្តបន្ទាយមានជ័យនៅមុនពេលកើតហេតុមានបុរសម្នាក់ចូលទៅលេងហ្គេមនៅក្នុងកាស៊ីណូខាងលើហើយបានជួបបន្ទប់ទឹកស្រាប់តែប្រទះឃើញកញ្ចប់ថង់មួយរួចហៅសន្និសុខកាស៊ីណូមកពិនិត្យទើបដឹងថាគឺជាក្របបែកនិងបង្កការភ្ញាក់ផ្អើលតែម្ដងក្រោយឃើញយ៉ាងដូច្នេះសន្និសុខបានបោះវាចោលនៅមាត់លូខាងក្រៅកាស៊ីណូទើបហៅសមត្ថកិច្ចមូលដ្ឋាននិងមន្ត្រីស៊ីម៉ាក់ចេញមកអន្តរាគមន៍មន្ត្រីស៊ីម៉ាក់បានចុះទៅដល់កន្លែងកើតហេតុបានបញ្ជាក់ថានេះគឺជាក្របបែកពិតប្រាកដមែនហើយគឺជាក្របបែកកំណត់នាទីដើម្បីឲ្យផ្ទុះពេលនេះសមត្ថកិច្ចកំពុងព្យាយាមរកវិធីសាស្ត្រដោះស្រាយក្របបែកនេះហើយចាគឺមានរឿងភ្ញាក់ផ្អើលទៀតហើយនៅឯក្រុងប៉ោយប៉ែនគឺដោយសារតែមានការបង្កាយក្របបែកចោលគឺនៅក្នុងកាស៊ីណូ Golden នៅទីនោះហើយនេះគឺជាការសំណាងល្អហើយដែលមានបុរសម្នាក់គាត់បានឃើញតាន់ពេលវេលាកំអីនោះប្រហែលជាផ្ទុះស្លាប់ទាំងអស់ហើយនៅក្នុងកាស៊ីណូនោះពេលនេះដែរសមត្ថកិច្ចគាត់កំពុងតែព្យាយាមរកវិធីដោះក្របបែកនោះហើយសង្ឃឹមថានឹងលែងមានរឿងអ្វីកើតឡើងទៀតចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា